เลียเพยหนึ่งปีเรียสาสัลพรัมเนี่ยชื่อโรคทนำจำอุปาวสดเชียนสงบเชียนดังสำลังหายดอดดอลตีบำพอดวิมุตติศกยื่นมันอายหามบานในกลุ่มนัดมันละอ้อรบบ่เนี่ยดอดตีก็เป็นเมนហើយប៉ុន្តែយើងអាចហាមបាននៅគំនិតរបស់យើងខ្លួនឯងដែលគិតមិនល្អទៅរោគអ្នកដតីនោះនោះការនិយាយចាក់ដោតមូលបង្កាច់បង្ខូចគេឈ្មោះត្រកួសបោះបោកជាដើមឲ្យដល់អ្នកដតីនោះនោះអ្វីដែលត្រូវបានទទួលគឺការសប្បាយចិត្តប៉ុន្តែអ្វីដែលត្រូវបានបាត់បង់ទៅវិញនោះគឺជាគុណតម្លៃនៃជីវិតធ្វើឲ្យចិត្តសំយោគចុះក្រោមជាតិទុក្ខាជីវិតគឺខណ្ឌ5ទាំងជាទុក្ខលក្ខណៈទាំងជាទុក្ខសច្ចៈខំរត់គេចអំពីសេចក្តីទុក្ខរត់ចុះរត់ឡើងជួបទុក្ខដដែលបើស្ងប់ទុក្ខនោះរត់តែទុក្ខថែមទៀតសេចក្តីទុក្ខដូចជាស្រមោលខ្លួនឯងគឺមិនត្រូវរត់គេចទាំងមិនត្រូវខ្លាចតែត្រូវសិក្សាអំពីទុក្ខកំណត់ដឹងទុក្ខនិងស្គាល់ទុក្ខដូច្នេះរមែងរួចផុតចាកទុក្ខនេះជាសេចក្តីអស្ចារ្យនៃព្រះសទ្ធម្មនៅពេលជួបរឿងអ្នកដតីធ្វើអ្វីមិនល្អដើម្បីកុំឲ្យទាស់ចិត្តខឹងស្អប់ត្រូវពិចារណាថាមនុស្សល្អទើបធ្វើល្អបានដោយងាយមនុស្សអាក្រក់ធ្វើល្អបានដោយក្រតែធ្វើបាបបានដោយងាយដូច្នេះសូមឲ្យបងប្អូនកូនចៅរីករាយនឹងអំពើល្អរបស់ខ្លួនឯងទៅបានហើយកុំស្អប់គេឲ្យខូចល្អរបស់យើងធ្វើអីយើងទៅណាមកណាសប្បាយមួយគ្រាតែប៉ុណ្ណោះទីបំផុតក៏នឹកផ្ទះខ្លួនឯងយ៉ាងណាបើយើងបានអប់រំចិត្តសេចក្តីស្ងប់ចិត្តឲ្យបានដល់នៃខមសុខនោះឯងដែលហៅថាផ្ទះព្រះធរផ្ទះធររបស់ចិត្តប្រកបសាធុសាធុសាធុ